សូមជូនរឿងទូកដឹកសពសូមលំអរកាយគ្រប់ជំរាបសួរប្រិយមិត្តដែលនិយមតាមដានស្ដាប់រឿងខ្មោចជាបន្តទៅទៀតនេះខ្ញុំបាទនឹងលើកយករឿងខ្មោចពិតរបស់លោកពូម្នាក់ចែកជូនអ្នកទាំងអស់គ្នាបានស្ដាប់ទុកកែកំសាន្តអារម្មណ៍កុំឲ្យខាតពេលយូរអញ្ជើញលោកអ្នកតាមដានស្ដាប់ដូចតទៅរឿងមួយនេះដែរគឺវាបានកើតឡើងយូរគួរសមដែលខ្ញុំនិងគ្រួសារគឺជាអ្នកបានជួបផ្ទាល់ខ្ញុំគឺជាខ្មែរអ៊ីស្លាមដែលមានមុខរបរគឺជាអ្នករកត្រីតាមទូកនៅក្នុងដងទន្លេនៃក្រុងភ្នំពេញជាអ្នករកត្រីដូចគេដូចឯងមែនប៉ុន្តែបើនិយាយពីជំនាញខាងលັບទឹកគឺខ្ញុំពូកែជាងគេអញ្ចឹងទៅទៅបានជាមានគេឧស្សាហ៍មករកខ្ញុំឲ្យជួយជ្រមុជទឹករកសពដែលស្លាប់ដោយសារលំទឹកបើកាលណាដែលរកឃើញហើយក៏ជួលទូកខ្ញុំនឹងឲ្យដឹកសពយកទៅច្រាំងបន្តទៀតអញ្ចឹងទៅទូករបស់ខ្ញុំក៏ជាប់ឈ្មោះជាទូកដឹកសពហើយបើនិយាយពីការជ្រមុជទឹករកសពវាគឺជារឿងមួយដែលធ្វើឲ្យខ្ញុំញញើតគួរសមព្រោះសពខ្លះថ្មីសពខ្លះក៏យូរថ្ងៃដែលមានសភាពគួរឲ្យខ្ពើមអស្ចារ្យដូចម្ដងនោះខ្ញុំត្រូវបានគេជួលឲ្យរាវរកសពដែលបានលោតទឹកសម្លាប់ខ្លួនហើយបាត់ច្រើនថ្ងៃមិនឃើញអណ្ដែតសោះលុះពេលខ្ញុំចុះទៅរាវរកក៏បានប្រទះពិតមែនហើយដោយសារសពនោះតាក់ជាប់នឹងមងទើបបានជាវាមិនអណ្ដែតឡើងដល់ពេលខ្ញុំដោះសពនឹងឡើងមកក៏ស្រាប់តែរបូតបានមកតែដៃមួយចំហៀងប៉ុណ្ណោះពេលជ្រមុជទៅមួយសាទៀតក៏បានមកតែក្បាលហើយមានសភាពឡើងហើមថែមទាំងមានក្លិនយ៉ាងពិបាកទទួលយកមែនទែនបន្ទាប់ពីប្រមូលសពបានគ្រប់បំណែកហើយសាច់ញាតិសពក៏ច្របំណែកទាំងនោះចូលក្នុងថង់មើលទៅគួរឲ្យខ្លាចខ្លាំងណាស់មិនបាច់ឆ្ងល់ទេរោគសពដឹកសពឡើងជាប់ងាទៅហើយការលងបន្លាចពីសំណាក់ខ្មោចទាំងនោះក៏មិនចេះតិចដែរមានម្ដងនោះខ្ញុំនិងប្រពន្ធក៏បានចេញទូកនឹងទៅរាយមងនាម៉ោង11យប់គឺរាយតាំងពីផែក្រហមផែខៀវរហូតទៅដល់ក្បាលកោះប៉ុន្តែរាយមងមិនទាន់ទៅដល់ក្បាលកោះផងប្រពន្ធរបស់ខ្ញុំស្រាប់តែបានឃើញសត្វឆ្មាមួយក្បាលកំពុងតែឈរនៅក្បាលទូកឃើញអញ្ចឹងគាត់ក៏ស្រែកហៅកូនប្រុសឲ្យទៅមើលនៅក្បាលទូកនោះប៉ុន្តែវាទៅរកមិនឃើញមានអ្វីទាល់តែសោះអញ្ចឹងទៅខ្ញុំក៏ដើរទៅសួរនាំគាត់បានប្រាប់តាមដំណើររឿងប៉ុន្តែខ្ញុំមិនជឿគាត់នោះទេព្រោះនៅកណ្ដាលទន្លេមានឆ្មាមកពីណាឡើងទូកកើតអញ្ចឹងទៅពួកយើងក៏ហិចទៅលុះពេលដល់ម៉ោងត្រូវសារម៉ោងប្រពន្ធរបស់ខ្ញុំស្រាប់តែបានជួបរឿងមួយទៀតគឺពេលកំពុងតែសាមងត្រង់ចំណុចផែក្រហមគាត់ស្រាប់តែស្រែកប្រាប់ខ្ញុំទាំងសប្បាយចិត្តថាមានត្រីជាប់មងច្រើនណាស់ដោយខ្លាចដាច់មងប្រពន្ធខ្ញុំក៏អង្គុយដោះត្រីនោះតែម្ដងខណៈកំពុងតែដោះត្រីគាត់ស្រាប់តែបានឃើញក្របភ្នែកក្រឡោតជាច្រើនគូកំពុងតែអង្ដែតមកក្បែរដៃរបស់គាត់ឃើញហើយធ្វើឲ្យគាត់ភ័យខ្លាចស្រែករកព្រះជួយខ្ញុំក៏ស្ទុះរត់ពីកន្សែងទូកទៅមើលគាត់បានប្រាប់ខ្ញុំថាគាត់ឃើញក្របភ្នែកដល់អញ្ចឹងទៅខ្ញុំក៏ប្រញាប់ជួយសាមងហើយក៏បើកទូកឡើងច្រាំងវិញដោយមិនបានដាក់មងមួយសារទៀតឡើយលុះពេលឡើងទៅដល់ច្រាំងពួកយើងក៏នាំគ្នាប្រមូលត្រីចេញពីក្លុបទូកប៉ុន្តែអ្វីដែលឃើញគឺក្នុងក្លុបទូកនឹងមិនមានត្រីសោះបីតែមួយក្បាលវាបែរជាមានពោពេញទៅដោយក្រដាសសែនគឺក្រដាសទួគីមនោះឯងឃើញហើយធ្វើឲ្យពួកយើងចង់ដាច់ផ្ងាអញ្ចឹងទៅពួកយើងក៏ផ្អាកចុះទូក២-៣ថ្ងៃលុះប៉ុន្មានថ្ងៃក្រោយមកទើបខ្ញុំចាប់ផ្ដើមចេញទូកបន្តទៀតតែមិនមានវត្តមានប្រពន្ធខ្ញុំឡើយគឺទៅតែ២នាក់កូនប្រុសរបស់ខ្ញុំប៉ុណ្ណោះយប់នោះក៏ដល់វេនខ្ញុំត្រូវខ្មោចលងម្ដងគឺវាលងធ្វើខ្លួនជាសពអណ្ដែតទឹកខណៈកំពុងតែរាយមង
ខ្ញុំស្រាប់តែបានឃើញសពមួយកំពុងតែអណ្ដែត plong ជាប់ទូកតែម្ដងឃើញដំបូងខ្ញុំស្មានថាជាសពអណ្ដែតទឹកមែនក្នុងចិត្តគិតថាចង់ស្រង់ឡើងយកទៅច្រាំងបើនិយាយពីសភាពរបស់វាគឺខ្លួនឡើងហើមស្ពីងក្បាលពោះប៉ោងស្ទើរតែប្រេះបែកហើយមានសពតែដង្កូវមុខឡើងរលេះរលួយរបកស្បែកច្រមុះមានហូរខ្ទុះឈាមឃើញហើយខ្ពើមពេកក្រៃប៉ុន្តែដល់មើលយូរយូរទៅទើបដឹងថាវាមិនមែនជាសពពិតឡើយនឹងគឺជាខ្មោចដែលថាជាខ្មោចព្រោះមួយផ្លែតក្រោយមកវាស្រាប់តែបាត់ឈើទៅមិនដឹងថាទៅណានោះទេប៉ុន្តែខ្ញុំមិនបាននិយាយប្រាប់កូនឡើយខ្លាចវាភ័យលុះពេលខ្ញុំចៅទូកទៅដល់មុខរោងចក្រអាឈើខ្ញុំស្រាប់តែបានឃើញខ្មោចអាមួយអណ្ដែតក្បែរទូកមុននឹងកំពុងតែអង្គុយនៅលើចុងឈើមានអណ្ដាតយ៉ាងវែងធ្វើក្បាលងីងើងីងើដាក់ខ្ញុំខ្ញុំមានតែខ្លាចឯណាព្រោះធ្លាប់ជួបខ្មោចមកច្រើនហើយរួចខ្ញុំក៏បានយកបន្ទះឫស្សីមួយចងជាប់នឹងច្រវាថែមទាំងសូត្របាលីដាក់បន្តិចផងដែរគិតថាបើឃើញវាមកក្បែរម្ដងទៀតនឹងសំពងក្បាលឯងម្ដងសូត្ររួចខ្ញុំក៏ចូលទៅក្នុងទូកយកកន្សែងមួយយកមកចងក្បាលទូកបន្ទាប់ពីធ្វើបែបនោះរួចហើយគ្រប់យ៉ាងស្រាប់តែប្រែជាស្ងប់ស្ងាត់មិនឃើញមានអាខ្មោចណាអើតក្បាលមកទាល់តែសោះហើយការងារដាក់មងរបស់ខ្ញុំនោះក៏បញ្ចប់ទៅដោយរលូនបាទនិយាយពីថ្ងៃឡើងវិញតែងតែមានគេប្រាប់ខ្ញុំថាទូកខ្ញុំនឹងតែងតែរង្គើងីកងើកងីកងើកទាំងដែលគ្មានរលកទាល់តែសោះហើយទូកគេក្បែរនឹងក៏មិនឃើញរង្គើដែរហើយថ្ងៃខ្លះទៀតក៏គេឃើញជាសត្វក្របីនៅឈរលើទូកខ្ញុំទៀតផងប៉ុន្តែបើគិតមកទល់បច្ចុប្បន្ននេះទូករបស់ខ្ញុំនឹងបានคล้ายជាផេះទៅហើយព្រោះវាចាស់ខ្ញុំក៏កាប់វាធ្វើអស់ដុតអស់ទៅ